ពិតជាការមិនដឹងដល់ នេះថ្ងៃសប្តាហ៍ពុត លោ នេះ ករង គេ ដែលមាននៅលោកខាងលិចមានរោងចក្រផលិតអាវុធខ្នាតតូចមួយការមកទីនេះរាល់ថ្ងៃសុទ្ធតែមានតម្លៃបើអ្នកមិនចង់ខាតលុយទេសូមប្រញាប់ឡើងលោករងតើថ្លៃឈ្នួលមួយថ្ងៃប៉ុន្មានមួយថ្ងៃ3 0 0 0ដុល្លារខ្ញុំចំណាយ1សែនដុល្លារហើយនៅមិនទាន់គ្រប់គ្រាន់ទៀតលោករងនៅទីក្រុងនេះលោកកំពុងលេងសើចជាមួយខ្ញុំមែនទេ អស់អស់លុះហ่ะ ហើយលោករងសូមអធិប្បាយលោកអភិបាលចង់រកស៊ីជាមួយអ្នកទាំងនេះគេមិនគោរពខ្ញុំទេយើងមិនអាចនិយាយជាមួយមនុស្សបែបនេះបានតែខ្ញុំដឹងរោងចក្ររបស់លោករងខាត់បងរាល់ឆ្នាំហើយជំពាក់បំណុលគេមកដល់បើថ្ងៃនេះអ្នកចាក់ចេញពីទីនេះរោងចក្រអ្នកប្រកបជាបើអ្នកចង់ទិញរោងចក្រខ្ញុំ